បងប្អូនណាពុកម៉ែបងប្អូនវីឡាដ៏ធំស្កឹមស្កៃស្ថិតនៅក្នុងក្រុងច្បារមនខេត្តកំពង់ស្ពឺម្ចាស់ត្រូវការបន្ទាន់ខ្លាំងលក់ក្នុងតម្លៃទាបតម្លៃខាតខ្ទង់សែនដុល្លារដែលគេឲ្យមុននេះបន្តិចទីតាំងល្អពិសេសខ្លាំងណាស់តម្លៃទាបពិសេសខ្លាំងណាស់បងប្អូនចុះពីផ្លូវជាតិលេខ4តែ50 60ម៉ែត្រគឺមកដល់ទំហំដីជាប់នឹងផ្លូវបេតុងផ្លូវមេផ្លូវរត់ធ្លុះធ្លាយនេះរហូតទៅដល់64ម៉ែត្រធំទូលាយខ្លាំងណាស់ជម្រៅទៅក្រោយរហូតទៅដល់ជាង50ម៉ែត្របងប្អូនសម្រាប់ទំហំដីនេះគឺធំទូលាយខ្លាំងណាស់បងប្អូនមើលចុះវីឡានេះគឺធំស្កឹមស្កៃស្ដុកស្ដំញាក់សាច់គ្រាន់តែទំហំវីឡាទទឹងរហូតទៅដល់ជាង17ម៉ែត្រជម្រៅជាង17ម៉ែត្រមានរហូតទៅដល់9បន្ទប់គេងធំធំបងប្អូនមើលទស្សនភាពជុំវិញផ្ទះគឺដីធំទូលាយណាស់ពុកម៉ែបងប្អូនអាចឆ្នៃធ្វើអាងហែលទឹកមួយធំទូលាយពិសេសខ្លាំងណាស់បងប្អូនមានទាំងសួនច្បារមានទាំងដំណាំពាត់ជុំវិញវីឡានេះតែម្ដងបងប្អូនណាទំហំដីគឺស្មើជ្រុងស្អាតខ្លាំងណាស់រហូតទៅដល់3542ម៉ែត្រការ៉េបងប្អូនបងប្អូនដឹងទេតម្លៃដែលគាត់លក់សឹងតែទិញដីនេះក៏អត់បានដែរវីឡានេះសង់20ម៉ឺនសឹងតែមិនបានផងបងប្អូនឃើញទេនេះនៅខាងក្រោយនេះគឺមានដំណាំជាច្រើនទៀតបងប្អូនណាចឹងពុកម៉ែបងប្អូនអាចឆ្នៃបន្ថែមទៀតតាមតម្រូវការទីធ្លានេះគឺធំទូលាយមានកម្មវិធីតូចធំបានតាមតម្រូវការបងប្អូនមើលពីជ្រុងនេះអេមេពិសេសខ្លាំងណាស់បងប្អូនល្អបំផុតសម្រាប់ការរស់នៅលក្ខណៈឯកជនស្ដុកស្ដំឬក៏ទុកចំណេញវ៉ាវបងប្អូននៅកន្លែងទទួលភ្ញៀវនេះគឺធំទូលាយដេកថែមបន្តិចអែមនៅជ្រុងខាងនេះក៏ល្អពិសេសបងប្អូនមានរហូតទៅដល់9បន្ទប់គេងធំធំចឹងពុកម៉ែបងប្អូនមើលបន្ទប់មួយចំនួនខ្លះរៀបរាប់អត់អស់ទេបងប្អូនណាបន្ទប់ច្រើនណាស់ចឹងពុកម៉ែបងប្អូនអាចអញ្ជើញមកមើលទីតាំងផ្ទាល់ខាងនេះក៏បន្ទប់ខាងនេះក៏បន្ទប់បន្ថែមទៀតបងប្អូនកម្មចដាក៏មានការរចនាយ៉ាងស្រស់ស្អាតមានទាំងដែកស្មិតឈើដែលមានគុណភាពពិសេសខ្លាំងណាស់វ៉ាវនេះនៅជាន់ខាងលើនេះគឺធំទូលាយខ្លាំងណាស់បងប្អូនអាចដេកតាមតម្រូវការនេះវេរ៉ង់ដានៅខាងមុខនេះបរិយាកាសយ៉ាងពិសេសបន្ថែមទៀតបងប្អូននេះបន្ទប់នីមួយៗគឺធំទូលាយបន្ទប់មួយគឺមានបន្ទប់ទឹកមួយបងប្អូនណាបន្ទប់ច្រើនណាស់បងប្អូនរៀបរាប់អត់អស់ទេចាំពុកម៉ែបងប្អូនអញ្ជើញមកមើលទីតាំងផ្ទាល់ផ្ទះផ្ទាល់តើវាល្អពិសេសប៉ុណ្ណាបងប្អូនណានៅជាន់លើខាងនេះក៏បន្ទប់ខាងនេះក៏បន្ទប់នោះនេះក៏បន្ទប់ធំមួយទៀតខាងនេះក៏មានបន្ទប់ធំមួយទៀតអូនទៅមើលជាន់ខាងលើវ៉ាវបងប្អូនណានេះសម្រាប់នៅជាន់ខាងលើនេះមាន Sky Bar មួយធំទូលាយកន្លែងនេះលើដំបូលនេះអាចបោះតង់បានបងប្អូនណាបងណាបងប្អូនមើលទស្សនភាពនៅជុំវិញវីឡានៅគៀកចិត្តនឹងផ្លូវជាតិលេខ4នៅក្នុងក្រុងច្បារមនបងប្អូនណាទីតាំងល្អបំផុតសម្រាប់ការរស់នៅស្ដុកស្ដំឯកជនស្ងប់ស្ងាត់នៅក្នុងក្រុងច្បារមននេះពីរាជធានីភ្នំពេញពីពលានយន្តហោះអន្តរជាតិភ្នំពេញពីចំចៅតែជាង30គីឡូតែបន្តិចគឺមកដល់ចុះពីផ្លូវលបឿនលឿនតែ4គីឡូជាងគឺមកដល់ទីតាំងវីឡាតែ600ម៉ែត្រពីមន្ទីរពេទ្យខេ ត្តកំពង់ស្ពឺ3គីឡូពីផ្សារកំពង់ស្ពឺទីតាំងល្អខ្លាំងណាស់ជាពិសេសមួយទៀតតម្លៃម្ចាស់គាត់ត្រូវការបន្ទាន់ខ្លាំងលក់ក្នុងតម្លៃទាបខាតខុសពីគេឲ្យមុននេះបន្តិចចូលខ្ទង់សែនដុល្លារខុសដែលគេតម្លៃឲ្យមុនចូលខ្ទង់សែនដុល្លារគាត់ត្រូវការបន្ទាន់ខ្លាំងហើយ។